ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថានាងនារីរបាំបុរាណបង្ហាញនៅទូក្រៀមក្រំក្រោយមេដានៃរបាំព្រះរាជទ្រព្យសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយទីវង្គតតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទទួលនូវដំណឹងក្រៀមក្រំពន់ពេកដោយសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយទីវង្គតក្នុងព្រះជន្ម76ព្រះវស្សានាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នេះក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយជូរាពៀតទ្រង់ជាមេដានៃរបាំព្រះរាជទ្រព្យព្រោះតែកាលពីអតីតកាលក៏ដូចជាបច្ចុប្បន្នប្រជាជនខ្មែរដែលស្គាល់ឬឈ្មោះរបាំព្រះរាជទ្រព្យតែងតែនឹកឃើញជានិច្ចដល់ព្រះនាមរបស់ទ្រង់ដែលជាអ្នកសម្ដែងរបាំដ៏ប៉ិនប្រសប់ហើយទោះបីជាទ្រង់ឈប់សម្ដែងទ្រង់បន្តរៀបចំក្រុមសម្ដែងរបាំព្រះរាជទ្រព្យដើម្បីផ្សព្វផ្សាយឲ្យយុវជនចំនួនក្រោយបានដឹងនិងជាពិសេសផ្សព្វផ្សាយនៅលើឆាកអន្តរជាតិក្រោយទទួលដំណឹងដល់ទូក្រៀមក្រំនេះកញ្ញាចាប់ចម្រើនតុលាជានាតនារីរបាំបុរាណនិងស្ថិតនៅក្នុងក្រុមសម្ដែងរបាំព្រះរាជទ្រព្យបានសម្ដែងនៅភាពសោកស្ដាយចំពោះការបាត់បង់មេដានៃរបាំព្រះរាជទ្រព្យដោយកញ្ញាបានសរសេររៀបរាប់យ៉ាងដូចនោះថាទីបំផុតម្ចាស់ម៉ែរបស់កូនបានយាងទៅចោលកូនហើយសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងសមាជិកាក្រុមប្រឹក្សាធម្មនុញ្ញស្ដេចយាងសោយទីវង្គតដោយព្រះរុក្ខាពេទ្យនៅមន្ទីរពេទ្យទីក្រុងបាងកកកូនចៅជាអ្នកបំរើរបាំបុរាណទាំងអស់សូមថ្វាយព្រះកុសលសូមដួងព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមស្ដេចយាងសោយសុខក្នុងព្រះបរមសុខកតិភពកំបីឃ្លៀងឃ្លាតឡើយក្តីស្រឡាញ់ដ៏ធំធេងរបស់ម្ចាស់ម៉ែនៅជាប់នឹងខ្លួនកូនជានិច្ចចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា